ចែអានេះគេកាត់
ជើងស្ដាំទៅអាចដាក់ហើយជាងស្ដាំនឹងមកតាមទៅទីទីទីតាទីទីតាទីទីទីតាទីទីនៅតែទៅមកទៅទៅThank you.
មុខតែយើងដូរដែរបាក់ជើងឆ្វេងឆ្វេងទៅស្ដាំមុខឆ្វេងចាំទៅខាងជើងហើយខោជើងខោឆ្វេងលោកឯងលោកលោកហៅមុខទៀតទៅមុខចាំទៅអូអានេះទៅឆ្វេងហ្នឹងទៅស្ដាំដល់ខាងអត់ទៅទៅទៅអញ្ចឹងឯងគាត់ខាងនេះគាត់ទៅទៅជើងនេះកន្លែងនេះច្រឡំទឹកបោះជើងស្ដាំហើយមានតែឆ្វេងវិញបោះជើងស្វែងវិញនេះច្រឡំណាអាឡេហាត់ម្នាក់មកក្រុមមកក្រុមនេះណាគេចេះខ្លួនអត់ទេមួយនេះជីជួមកជីនេះជីជួទៅទៅទៅ
អាយយ៉ាខ្ញុំនិយាយឲ្យស្អាតទៅពេលដេញបែកសុំយកបងសុំមកចាប់មកអត់ចេះអរិយអាយដាក់អត់ចេះហ្នឹងអត់ហោះមិនទៅពេលទៅហ្នឹងហើយទៅចៃរំលែកគ្នាឆាប់ចេះឱកាសវាមិនមែនចេះតែមានខ្លាចទៅឯងចឹងណាឃើញយើងរងតែម្នាក់ឯងគេថតចាំមើលមកសាលីនដាក់សុំគាត់ថតគាត់ទៅហាត់នាងហើយកូនទៅរំខានគាត់តិចទៀតគាត់មកវិញនាងនឹងរងវិញអស់ទីមកថាគាត់ម៉ែនេះបរៀនពីដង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 thank you.
ភ្លេងធ្វើមិនខ្លាំងនឹងពេលចឹងបដូរទីងទីងទីងតាទីងទីងទីក្នុងភ្លេងក្នុងរបាំពីសូមមកតាទីងទីងទីងតែយើងអត់ដឹងចេះថាកន្លែងណាគួរចូលក្បាច់ហ្នឹងកន្លែងណាអត់ចូលខ្ញុំបាក់ធំហ្នឹងណាតាទីងទីងទីងតាទីងទីងតាទីងទីងទីងតាទីងទីងតាទីងទីងទីងណាបាយដល់ហ្នឹងស្ដាប់ភ្លេងទីងទីងទីងតាទីងទីងតាតាទីងតើអីទេ
ប៉ុន្តែ
ធីងនិយាយទៅគឺកាត់ឆ្អឹងធំកលៀនចោលកាត់ឆ្អឹងចោលតែធំនឹងប្រើមកអាអានេះកុំប្រើគេតែប្រើដល់ទៀតតាធីងតាតាធីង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 បានតែនៅស្មាស្មាទីត្រង់ដដែលเลยไม่ต้องมีสายอ่ะเดี๋ยวหมอเลยทางมาหัดเลย